ឡំងក្នុងនាមជាម្ចាស់ផ្ទះក៏បានកោះហៅនិងបន្ថែមអ្នកចាំទីចំនួន4នាក់ព្រោះថាពានរង្វាន់ទ្វីបអឺរ៉ុបឆ្នាំ2024នេះក្នុងមួយក្រុមឲ្យមានរហូតដល់ទៅ26នាក់បាទលែងមាន23នាក់ហើយគឺបានអនុម័តថាឲ្យថែម3នាក់ទៀតរហូតដល់ទៅ26នាក់បាទក្នុងនោះបាទលោកជូលៀនអ្នកខេមែនបាទក៏បានកោះហៅអ្នកចាំទីស្ទូតហ្គាតអាឡិចសានដឺណាបលបូកបញ្ចូលជាមួយនឹងអេម៉ានុអែលនូវើអូលីវើនិងកីឡាករម៉ាកបាទអាន់ដឺស្តែនខិនរបស់ក្រុមបាទគឺ SC បាសេឡូណាផងដែរអាឡម៉ង់នេះត្រូវបានគេដំណើរថាជាប្រទេសដែលជោគជ័យជាងគេនៅក្នុងវិស័យបាល់ទាត់ពោលគឺឈ្នះជើងឯកពិភពលោករហូតដល់ទៅ4ដងឆ្នាំ74នៅប្រទេសស្វីសឆ្នាំ70ស្វីសទៅបាទគឺឆ្នាំ1954នៅប្រទេសស្វីសឆ្នាំ1974ក្នុងនាមជាម្ចាស់ផ្ទះឆ្នាំ90នៅអ៊ីតាលីនិង2014នៅប្រទេសប្រេស៊ីលហើយក៏ធ្លាប់ឈ្នះជើងឯកអឺរ៉ុបចំនួន3ដងស្មើនឹងអេស្ប៉ាញដែរឆ្នាំ1972 80និង96លើកចុងក្រោយរបស់ខ្លួនក្រៅពីនោះលោកក៏បានកោះហៅកីឡាករវីត្រង់ឬគេហៅថាជើងចាស់ដែលមានបទពិសោធន៍ដូចជាថូម៉ាស់មូលឺថូនីក្លូសនិងអេម៉ានុអែលនូវើអ្នកទាំង3អ្នកហ្នឹងក៏ធ្លាប់ជាសមាជិក World Cup ឆ្នាំ2014របស់ប្រទេសអាល្លឺម៉ង់ផងដែរអាល្លឺម៉ង់ស្ថិតនៅក្នុង Pool A ជួបជាមួយនឹង Scotland នៅថ្ងៃបើកឆាកបន្ទាប់មកទៀតជួបជាមួយនឹង Hungary និងប្រទេស Swiss នៅក្នុងការប្រកួតវគ្គជម្រុះដឡាយហូឡង់អតីតជើងឯកទ្វីបអឺរ៉ុបឆ្នាំ1988បានកោះហៅកីឡាកររបស់ក្រុម SC Barcelona Frankie de Jong បាទគឺមកចូលរួមបូកបញ្ចូលអតីតអ្នកលេងរបស់ក្រុម Newcastle United និង Liverpoolកីឡាករ GO Genio Vidal ដែលកំពុងតែលេងឲ្យក្លឹបប្រទេសអារ៉ាប៊ីសាអូឌីតគឺក្លឹប Al Ittihad ដែលមានលោក Stefan Gerrard នៅទីនោះក្រៅពីនោះបាទគឺ Holland ក៏បានកោះហៅកីឡាកររបស់ Liverpool ចំនួន3នាក់មានខ្សែការពារ Virgil van Dijk Ryan Grabic ខ្សែបម្រើនិង Cody Bacospo រួមបញ្ចូលបាទខ្សែប្រយុទ្ធរបស់ក្រុមអាទិតកូម៉ាឌ្រីតបាទគឺ Memphis Depay ផងដែរហូឡង់បាទត្រូវជួបជាមួយនឹងបារាំងនៅអូទ្រីសបាទគឺនៅក្នុងពូឌីជាពូដ៏លំបាកហើយប្រកួតថ្ងៃបើកឆាកជួបជាមួយនឹងប៉ូឡូញនៅថ្ងៃទី16ខែមិថុនាខាងមុខដែរបាទគឺហូឡង់ក៏ស្ថិតនៅក្នុងបាទគឺក្រុមដែលខ្លាំងផងដែរនៅតំបន់អឺរ៉ុបដល់ហើយការប្រកួតបាល់ទាត់ដណ្ដើមពានរង្វាន់លីកអាជីពលំដាប់ទី2បាទគឺនឹងដំណើរការនៅរាត្រីថ្ងៃទី22ហើយនៅក្នុងពានរង្វាន់បាទគឺយូរ៉ូប៉ាលីកក្រុមអាឡាន់តាបាទក្រុមការដឹកនាំរបស់លោកបាទចេអានហ្វៀរ៉ូកាពីស្ទរីបាទគឺលោកបានដឹកនាំក្រុមអាឡាន់តាមកប្រកួតវគ្គប្រាច់ព្រាត់ពីកម្មវិធីមួយបានឈានមកប្រកួតវគ្គប្រាច់ព្រាត់អ៊ីតាលីយ៉ាបាទគូប៉ាអ៊ីតាលីយ៉ានោះគឺចាញ់ជួបន្ទះកាលពីម្សិលមិញឥឡូវនេះនៅពានផ្ដាច់ព្រាត់មួយទៀតត្រូវជួបជាមួយនៅ Leverkusen បាទនៅក្នុងពានរង្វាន់ដ៏ធំលំដាប់ទី2របស់ទ្វីបអឺរ៉ុបដែលពុកម៉ែពីដើមស្គាល់ថា UEFA Cup ឥឡូវនេះ UEFA Europa Leagueលោកបានបញ្ជាក់ថាថ្មីត្បិតតែក្រុមរបស់លោកបានទម្លាក់ Liverpool ដែលជាកលោធ្ងន់បានទម្លាក់ Olympic Marseille ដែលបានឈានទៅប្រកួតវគ្គប្រាច់ព្រាត់ចំនួន3ដងក៏ដោយប៉ុន្តែលោកបានបញ្ជាក់ថាការជួបជាមួយនឹង Leverkusen គឺជាក្រុមមួយលំបាកក្រោមការដឹកនាំរបស់លោក Xabi Alonso Leverkusen undefeated by 50 game មិនចាញ់50ប្រកួតបាទគឺមិនធម្មតាទេដូច្នេះហើយបច្ចុប្បន្ន Atalanta ក៏ឈរនៅចំណាត់ថ្នាក់ទី5នៅក្នុងតារាង Scudetto មានកៅអីមួយទៅ UEFA Champions League នៅរដូវកាលក្រោយនៅក្នុងក្របខ័ណ្ឌបាទ Scudetto របស់អ៊ីតាលីនៅក្នុងក្របខ័ណ្ឌបាទគឺ Bundesliga របស់ប្រទេសអាល្លឺម៉ង់គឺគេឲ្យ5កៅអីបាទគឺមានន័យថា Champions League គេពង្រីកសមាជិក2
32ទៅ36ក្រុមដូច្នេះសោកស្ដាយអង់គ្លេសដែលគេចាត់ទុកថាជាមហាអំណាចលីកអាជីពកម្ពុជារបស់ពិភពលោកបែរជាបានតែ4កៅអីដោយសារបណ្ដាក្រុមរបស់គេនឹងគឺធ្លាក់ចេញបាទគឺពីក្របខ័ណ្ឌដូចជា Champions League, Europa League, Conference League បាទគឺអត់បានទៅគៀកគៀកដោយឡែកក្រុមបាទគឺអាឡឺម៉ង់ក្រុមអ៊ីតាលីបានទៅជ្រៅជ្រៅជ្រៅគេថែមកៅអីនឹងឲ្យតែម្ដងអរគុណយើងមើលបាទគឺកីឡាករបាទគឺចំណូលថ្មីគេហៅថា Rocky បាទគឺទើបតែលេងបានតែមួយរដូវកាលជាមួយនឹង Leverkusen កីឡាករ Victor Boniface ទទួលបានពានរង្វាន់កីឡាករចំណូលថ្មីលេងល្អនៅ Bundesliga ឆ្នាំ2024បាទហើយកីឡាករវិញ23ឆ្នាំរូបនេះសុទ្ធបាន13គ្រាប់បោះឲ្យគេសុទ្ធបាទគឺ3គ្រាប់ជួយឲ្យក្រុម Leverkusen ទទួលបានជើងឯក Bundesliga ជាលើកដំបូងក្នុងរយៈពេល120ឆ្នាំរបស់ក្លឹបដល់ឡែកអ្នកចាំទីរបស់ក្លឹប Manchester City កីឡាករនី Cutting ក៏ត្រូវបានបោះឆ្នោតជាកីឡាករនីវ័យក្មេងល្អអ្នកចាំទីល្អទទួលបានស្រោមដៃមាសបាននៅឆ្នាំ2024នេះតែម្ដងខណៈពេលនាងមានវ័យត្រឹមតែ19ឆ្នាំបាននាង Clean Sheet ឬក៏មិនអោយរបូតគ្រាប់បាល់14ប្រកួតបាទគឺពេលលេងឲ្យក្រុម Manchester City ចំនួនបាទគឺ21ដង